សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ខ្មែរ News Daily ធ្លាប់ឃើញក្នុងរឿង Hollywood ទេពេលគេបាញ់គ្រាប់បែកមកហើយស្រាប់តែមានដំបូលមើលមិនឃើញមួយមកបាំងគ្រាប់នោះឲ្យផ្ទុះបាត់ជឿឬមិនជឿក្នុងពិភពពិតគឺមានរបស់បែបហ្នឹងមែននោះគឺ Iron Dome ឬយើងប្រែថាដំបូលដែករបស់ប្រទេសអ៊ីស្រាអែលហ្នឹងឯងថ្ងៃនេះយើងនឹងមកបកអាក្រាតមិនមែនបកអាក្រាតរឿងអាស្រូវទេគឺបកស្រាយពីរបៀបដែល Iron Dome ដំណើរការថាតើវាឆ្លាតកម្រិតណាហើយហេតុអ្វីបានជាគេថាវាជាម៉ាស៊ីនដុតលុយដ៏សាហាវតោះទៅស្វែងយល់ទាំងអស់គ្នា Iron Dome គឺជាប្រព័ន្ធការពារដែនអាកាសចល័តដែលអ៊ីស្រាអែលបង្កើតឡើងដើម្បីទប់ទល់នឹងគ្រាប់រ៉ុកែតរយៈចម្ងាយជិតនិងគ្រាប់កាំភ្លឺធំស្រមៃមើលថាបើញាក់កំពុងឈរហាវភ្លៀងហើយញាក់មានឆ័ត្រមួយដ៏ឆ្លាតវៃគ្រាប់ភ្លៀងណាដែលតម្រង់មកសើមឲ្យញាក់ឆ័ត្រនោះនឹងបាញ់កំទេចគ្រាប់ភ្លៀងនោះចោលភ្លាមនឹងហើយតួនាទីរបស់ Iron Dome វាត្រូវបានអភិវឌ្ឍដោយក្រុមហ៊ុន Rafael របស់អ៊ីស្រាអែលសហការជាមួយអាមេរិកវាចាប់ផ្ដើមប្រើជាផ្លូវការតាំងពីឆ្នាំ2011មកម្លេះអ្វីដែលពិសេសគឺវាមានអត្រាជោគជ័យខ្ពស់ដល់ទៅ 90% ឯណោះគឺថាបាន10គ្រាប់ស្ទាក់បាន9គ្រាប់ហើយតោះឥឡូវមកមើលថាវាធ្វើការម៉េចបើនិយាយបច្ចេកទេសពេកខ្លាចបងប្អូនដេកលក់និយាយស្រួលវាមានសរីរាង្គសំខាន់3យ៉ាងទី1គឺភ្នែកឬរ៉ាដាពេលសត្រូវបាញ់រ៉ុកែតមកភ្លាមរ៉ាដានេះនឹងចាប់បានភ្លាមវាស្រែកប្រាប់ថាអាកូនមានរបស់ហោះមកហើយទី2គឺខួរក្បាលឬមជ្ឈមណ្ឌលបញ្ជានេះគឺជាកន្លែងដែលលយបំផុតពេលរ៉ាដាផ្ញើព័ត៌មានមកកុំព្យូទ័រនេះនឹងគណនាលឿនដោយរន្ទះវានឹងវិភាគថាតើគ្រាប់រ៉ុកែតនោះនឹងធ្លាក់ចំកន្លែងណាត្រង់នេះហើយដែលជាចំណុចកាត់សេករបស់វាប្រសិនបើកុំព្យូទ័រគណនាឃើញថារ៉ុកែតរបស់សត្រូវនឹងធ្លាក់ចំវាលស្រែឬកន្លែងអត់មនុស្សរស់នៅវាអត់ខ្វល់ទេវាទុកឲ្យធ្លាក់តាមសម្រួលហេតុអីចំខ្ញុំប្រាប់នៅវគ្គក្រោយតែបើវាគណនាឃើញថានឹងធ្លាក់ចំផ្ទះប្រជាជនឬទីក្រុងវានឹងបញ្ជាទៅផ្នែកទី3ភ្លាមទី3គឺដៃឃាតករឬកន្លែងបាញ់នេះគឺជាឡានដែលមានផ្ទុកកំជ្រួចឈ្មោះថាតាមៀពេលតពួលបញ្ជាវាបាញ់គ្រាប់តាមៀនេះហោះទៅបុកគ្រាប់សត្រូវឲ្យផ្ទុះខ្ទេចនៅលើមេឃតែម្ដងប៊ឹមសវត្ថភាពឥឡូវមកនិយាយរឿងលុយវិញម្ដងមិញខ្ញុំបាននិយាយថាបើគ្រាប់សត្រូវធ្លាក់ចូលវាលស្រែ Iron Dome អត់បាញ់មែនអត់មូលហេតុគឺលុយនឹងឯងបងប្អូនគ្រាប់រ៉ុកែតដែលក្រុម Hamas ឬសត្រូវបាញ់មកជួនកាលជាបំពង់ទីបកែច្នៃតម្លៃប្រហែលតែ$300ទៅ$800ប៉ុណ្ណោះក្នុងមួយគ្រាប់ប៉ុន្តែគ្រាប់មីស៊ីលតាមៀរបស់ Iron Dome មួយគ្រាប់ដែលបាញ់ទៅស្ទះចាប់នោះតម្លៃប្រហែល$40,000ទៅ$50,000ឯណោះស្រមៃមើលថាបើយកលុយ$50,000ទៅបាញ់កំទេចរ៉ុកែតតម្លៃ$500ដែលហោះទៅធ្លាក់នៅក្នុងព្រៃវាខាតក្បាលហោះហើយដូច្នេះហើយទើបវាឆ្លាតវារឹកបាញ់តែអាណាដែលគ្រោះថ្នាក់ប៉ុណ្ណោះនេះគេហៅថាសេដ្ឋកិច្ចសង្គ្រាមបាញ់ការពារផងគិតលុយផងទោះបីជា Iron Dome ខ្លាំងដូច Iron Man ក៏ដោយក៏វាមិនមែនល្អឥតកំប៉ុស្ត 100% ដែរចំណុចខ្សោយរបស់វាគឺការសម្រុកប្រសិនបើសត្រូវបាញ់រ៉ុកែតមក1000គ្រាប់ក្នុងពេលតែមួយប្រព័ន្ធនេះអាចនឹងគាំងឬបាញ់ស្ទាក់មិនទាន់វាដូចជាយើងជាអ្នកចាំទីពូកាយយ៉ាងណាក៏ចាប់បាល់10គ្រាប់ក្នុងពេលតែមួយមិនបានដែរម្យ៉ាងទៀតតំណែងដែលផ្ទុះនៅលើមេឃក៏អាចធ្លាក់មកធ្វើឲ្យខូចខាតខ្លះឬរបួសដល់មនុស្សខាងក្រោមបានដែរដូច្នេះហើយបានជាគេតម្រូវឲ្យពលរដ្ឋរត់ចូលលេនថងទោះបីជាមាន Iron Dome ក៏ដោយសរុបមក Iron Dome គឺជាអព្យាហាមួយបច្ចេកវិទ្យាដែលជួយសង្គ្រោះជីវិតមនុស្សរាប់ពាន់នាក់នៅអ៊ីស្រាអែលវាជាឆ័ត្រទីបដ៏មានតម្លៃដែលពិភពលោកកំពុងសម្លឹងមើលចុះបងប្អូនយល់យ៉ាងណាដែរបើស្រុកយើងមានប្រព័ន្ធបែបនេះមួយតើល្អដែរឬទេឬក៏គិតថាវាថ្លៃពេកកុំភ្លេច comment នៅខាងក្រោមហើយជួយចុច like និង subscribe channel Khmer News Daily ដើម្បីបានវីដេអូចំណេះដឹងប្លែកៗបែបនេះទៀតជួបគ្នានៅវីដេអូក្រោយសូមអរគុណ